សម្រាប់មនុស្សយើងដែលសុខចិត្តលះបង់ផ្ទះសម្បែងកូនចៅប្រពន្ធដើម្បីដើរតាមព្រះអង្គយើងទាំងអស់គ្នានឹងទទួលអ្វីទាំងអស់នោះជាង100ដងនិងថែមទៀងជីវិតនៃថាបរមសុខខ្ញុំជាពលលើក្នុងទីងងឹតបាទជម្រាបសួរបងប្អូនដែលតាមដានស្ដាប់ព្រឹកគម្ពីរថ្ងៃនេះយើងស្ដាប់ព្រឹកគម្ពីរថ្ងៃនេះមកពីម៉ាថាយចំពោះទី19ខ23ដល់30ជាព្រះបន្ទូលមួយដែលព្រះយេស៊ូវបានយករឿងបោសនាមួយយ៉ាងឬក៏បង្ហាញឲ្យយើងគឺរឿងនឹងកើតឡើងក្រោយអ្នកមានម្នាក់គេមកសួរព្រះយេស៊ូវថាធ្វើម៉េចដើម្បីជួយក្នុងព្រះរាជរបស់ព្រះជាម្ចាស់ក៏ប៉ុន្តែដោយសារគាត់មានពេកមិនអាចលះបង់អ្វីតាមព្រះយេស៊ូវណែនាំបានគាត់ក៏ត្រឡប់ទៅវិញព្រះយេស៊ូវក៏បានបង្រៀនសាវកនៅក្នុងព្រះបន្ទូលថ្ងៃនេះថាសត្វអួតចូលតាមប្រហោងមជុលយេស្រួនជាងអ្នកមានចូលក្នុងព្រះរាជរបស់ព្រះជាម្ចាស់រឿងនេះជារឿងប្រស្នាមួយយ៉ាងហេតុអ្វីដោយសារនៅក្នុងកំផែងក្រុងនីមួយនីមួយគេមានទ្វារមួយវាវែងណាវាវែងដូចជាមជុលណាខ្ពស់ដូចជាមជុលតែវាទូចទេដូច្នេះគេមានរង្វាស់មួយយ៉ាងសម្រាប់អីវងអីវ៉ាន់បើសិនបាឧទាហរណ៍ធំជាងនឹងគេអាចយកពូនឬក៏អីចឹងណាប៉ុន្តែពេលសត្វអួតវាមានរបកអីវងអីវ៉ាន់ច្រើនណាចូលក្នុងប្រហោងមជុលឬក៏ទ្វារមជុលនឹងក៏វាដូចជាពិបាកមែនតើពីព្រោះទាំងសំភារៈទាំងអីបានជាព្រះយេស៊ូវយកគ្រឿងនេះមកឲ្យប្រាប់ឲ្យយើងដឹងថាសំភារៈដែលធ្វើឲ្យសត្វអួតនឹងចូលតាមទ្វារមជុលនឹងពិបាកតែក៏យើងងាយស្រួលជាងអ្នកមានចូលក្នុងព្រះរាជរបស់ព្រះជាម្ចាស់ចំណុចអ្នកមានដែលពិបាកចូលនឹងគឺអ្នកមានដែលជួបចិត្តទៅលើសម្បត្តិលោកីអ្នកមានដែលមានចិត្តកំណាន់អ្នកមានដែលអត់មានចិត្តទ្រមទូលាយអ្នកមានទាំងអស់នោះពិបាកចូលក្នុងព្រះរាជរបស់ព្រះជាម្ចាស់ណាដូចសត្វអួតដែលពពពេញទៅដោយសម្ភារៈនឹងចូលតាមទ្វារមជុលរបស់កំផែងក្រុងនឹងមិនបានឬក៏ពិបាកចូលដូច្នេះការបង្រៀននេះនាំឲ្យសាវកនឹកឃើញខ្លួនឯងមែនពួកគាត់មិនមែនជាអ្នកមានតែពួកគាត់មានប្តីមានប្រពន្ធសំតោះពួកគាត់មានកូនចៅមានប្រពន្ធមានទ្រព្យសម្បត្តិសម្ភារៈដែរហេតុដូច្នេះពេលគាត់សម្ដេចចិត្តដាក់តាមព្រះអង្គលោកសិលាក៏សួរព្រះអង្គថាតើពួកខ្ញុំនឹងបានអ្វីក្រោយបានដាក់តាមព្រះអង្គព្រះអង្គក៏បញ្ជាក់ថាសម្រាប់មនុស្សយើងដែលសុខចិត្តលះបង់ផ្ទះសម្បែងកូនចៅប្រពន្ធដើម្បីដើរតាមព្រះអង្គយើងទាំងអស់គ្នានឹងទទួលអ្វីទាំងអស់នោះជាង100ដងនិងថែមទៀងជីវិតនៃថាបរមសុខជីវិតដ៏រុងរឿងនោះដែរនៅពេលក្រោយដូច្នេះអ្វីដែលព្រះយេស៊ូវសន្យាឲ្យយើងសម្រាប់អ្នកលះបង់ដើម្បីព្រះអង្គមិនគ្រាន់តែអ្វីនៅក្នុងលោកនេះទេតែជាអ្វីដែលនៅថាបរមសុខទៀតសម្បត្តិលោកីដែលប្រើសម្រាប់លោកនេះតែសម្បត្តិសម្រាប់ឋានបរមសុខឬក៏អំណោយទីឬក៏ព្រះពរពីព្រះជាម្ចាស់សម្រាប់យើងនៅក្នុងស្ថានបរមសុខពិតជាម្នាក់មិនបានដូចគ្នាទេដូច្នេះសូមបងប្អូនចាប់អារម្មណ៍ត្រង់ចំណុចជីវិតក្រោយជីវិតនេះដែរកុំគិតតែថាយើងធ្វើដើម្បីប្រមូលហើយប្រើតែសម្រាប់ជីវិតនេះតែសូមឲ្យទ្រព្យសម្បត្តិឬអ្វីដែលយើងមាន
ជួយឲ្យយើងមានធនធានសម្បត្តិនៅក្នុងជីវិតឱកាសជានិច្ចដែរការធ្វើបុណ្យធ្វើទានការមានចិត្តទូលំទូលាយការជួយព្រះសាគុំការជួយការប្រកបនឹងល្អការជួយអំពីការត្រហាវជួយអ្នកក្រីក្រអ្វីទាំងអស់ដែលបងប្អូនអាចជួយបាននេះជាការបង្ហាញថាបងប្អូនកំពុងសំសន្សំទ្រព្យសម្បត្តិនៅតាមរមសុខមានន័យថាព្រះអង្គនឹងជាអ្នកប្រទានឲ្យយើងថែមទៀតក្រោយពីយើងបានលះបង់ឬសំបីតាអ្នកមានតិចទឹកចិត្តរបស់បងប្អូនការជំនួយដែលបងប្អូនគិតថាអាចជួយបានអ្វីទាំងអស់ក៏ជាកត្តាមួយដែលជួយឲ្យបងប្អូនអាចទទួលក្នុងជីវិតឱកាសជីវិតនោះផងដែរសូមពេលជាម្ចាស់ធ្វើឲ្យយើងមានចិត្តតាមព្រះអង្គយ៉ាងជាស្ដាងមិនយកចិត្តទៅលើសម្បត្តិលោកីយ៍ច្រើនពេកឬក៏ស្វែងរកអ្វីសម្រាប់ជីវិតនេះពេកយើងមានលមគ្រប់គ្រាន់បានហើយដើម្បីឲ្យមានអ្វីដែលលើសពីនេះលើសសក្តិត្រកាលរបស់យើងជួយព្រះសាគមជួយការប្រកបនឹងល្អជួយឲ្យជន់កៃក្រឬការត្រហាវពិតមែនយើងនឹងដូតសាវករបស់ព្រះយេស៊ូវនឹងទទួលអំណោយទានតាមព្រះអង្គសន្យាផងដែរសូមព្រះជាម្ចាស់ប្រទានពរឲ្យអស់បងប្អូន